ដៃអ្នកទាំងអស់គ្នាជួបខ្ញុំបាទទៀតហើយទីនេះអពុទេបុលបាទថ្ងៃនេះខ្ញុំមកធ្វើសិលឹកតុកម្រះប្រើឲ្យគេនៅខាងមណ្ឌលមកប្រេតមៈនៅក្នុងផ្ទះគេតែម្ដងបាទនេះខ្ញុំទៅនឹងបាញ់ឆ្នាំតំណប់ទី1ពោបគាត់ពិតជាស្អាតមែនទេអ្នកទាំងអស់គ្នាអឺនិយាយព្រោះមើលទៅនេះខាត់ឆ្នាំខ្ញុំទឹកតែនឹង3ឆ្នាំតំណប់ទី1ឯងបាទឈើរបស់គាត់នេះចាស់ល្អទុកគាត់ថាទុកចោលរយៈពេលមួយឆ្នាំហើយទើបតែនឹងយកមកធ្វើអត់មានប្រេះទេអត់មានស្នាមប្រេះខាងលើតែប្រេះខាងក្រោមនេះតែខាងក្រោមមានប្រេះស្នាមតិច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 ទេបាទសាច់ពោកស្អាតមែនទេបាទនេះគាត់ជួបធ្វើដាក់តុកបាយហេមរះប្រៅបើសិនជាយើងប្រើថ្នាំស្អាតគឺវាអត់ស្អាតទេប្រើថ្នាំស្អាតវាក្របពកវាអត់សូវផុសខ្លាំងមិនដូចជាយើងប្រើប្រភេទថ្នាំភ្លឺគឺថ្នាំអាសិលអីចឹងបាទប្រភេទភ្លឺខ្លាំងអីមិនមកគឺកាន់តែភ្លឺគឺកាន់តែស្អាតចំណាំងផ្លាជាមួយនឹងសាច់ឈើជាមួយនឹងថ្នាំមើលទៅពិតជាស្អាតមែនទេមកផុសក្របពកឡើងមកម្ដងនេះបើសិនជាយើងប្រើថ្នាំស្អាត 75% 55% ក៏វា 50% គឺស្អាតបាទតែទៀមទាយើងបាញ់ថ្នាំទំនប់ឲ្យច្រើនតិចទៅឃើញសាច់ម៉ត់សាច់ថ្នាំទៅម៉ត់ល្អតែម្ដងបាញ់ឆាប់ចូលនឹងអ្នកទាំងអស់គ្នាដែលបានទស្សនាវីដេអូនេះបើចង់ត្រូវការជាងថ្នាំបាញ់ថ្នាំជួចជុលគ្រឿងសង្ហារឹមចាស់ចាស់អាចតំណាក់តំណងមកលេខទូរស័ព្ទរបស់ខ្ញុំបាននៅខាងក្រោមនោះតម្លៃសមរម្យអរគុណជម្រាបលាជួបគ្នានៅវីដេអូក្រោយៗទៀត